សមត្ថកិច្ចប៉ុស្តិ៍នគរបាលរដ្ឋបាលខណ្ឌស្រែកែវកំពុងតែសាកសួរបន្តនិងកសាងសម្រាប់វិញដើម្បីຈັດការបន្តអូមានន័យថាគាត់ក៏កាប់ពីមុនគាត់ធ្លាប់មកលៀបសិលិចផ្ទះបាទឲ្យម្លងបានយូរហើយមកម្ដងទៀតលើកទូរស័ព្ទគាត់មកម្ដងទៀតគឺថាមានបំណងអាក្រក់តែម្ដងបាទអរគុណសូមជួយបន្តមកលើប្រឡងបាទអរគុណណាស់ហើយព័ត៌មានជាបន្តទៅទៀតនេះគឺទូរស័ព្ទម៉ាក Samsung នឹងជួយពង្រឹងភាពវៃឆ្លាតនិងការអភិវឌ្ឍដល់កុមារកម្ពុជាបាទក្រុមហ៊ុន Samsung នឹងជួយពង្រឹងភាពវៃឆ្លាតនឹងការអភិវឌ្ឍដល់កុមារកម្ពុជាតាមរយៈការបង្កើតកម្មវិធីសង្គម Samsung One Take One Way បាទដែលជំរុញការគិតដល់សិស្សានុសិស្សដែលមានអាយុ5ឆ្នាំដល់តែ7ឆ្នាំឲ្យមានភាពកាន់តែវៃឆ្លាតកម្មវិធីនេះរៀបចំឡើងតាមបែបសិស្សមជ្ឈមណ្ឌលឬក៏ Student Centric ជាមួយនឹងកម្មវិធីសិក្សាចំនួន7ធ្វើយ៉ាងណាផ្ដល់ជូននៅការអភិវឌ្ឍផ្នែកបញ្ញាដើម្បីបង្កើតភាពវៃឆ្លាតរបស់កុមារឲ្យកាន់តែប្រសើរឡើងប៉ុន្តែថែមទាំងផ្ដល់អត្ថប្រយោជន៍ជាច្រើនដល់លោកគ្រូអ្នកគ្រូនិងបុគ្គលិកផ្នែកអប់រំបណ្ដុះបណ្ដាលទាំងអស់នៅក្នុងការរៀនសូត្រពីវិធីសាស្ត្របង្រៀនថ្មីៗទំនើបទាន់សម័យសម្រាប់ពេលខាងមុខផងដែរបើយោងទៅតាមលោកសិនហូជូអគ្គនាយកគ្រប់គ្រងសាខាក្រុមហ៊ុនថៃ Samsung Electronics ប្រចាំកម្ពុជាបានមានប្រសាសន៍ថាយើងពិតជាសប្បាយចិត្តនៅក្នុងការផ្តល់នូវកម្មវិធីដែលជួយដល់សង្គម CSR សម្រាប់កម្ពុជាជាបន្តទៀតហើយនៅក្នុងនាមជាក្រុមហ៊ុនដែលឈានមុខគេនៅក្នុងពិភពលោកគឺមានគោលបំណងដើម្បីការប្រែជីវិតនៅក្នុងការរស់នៅឲ្យកាន់តែប្រសើរឡើងដល់សហគមន៍ជាច្រើនជុំវិញពិភពលោកតាមរយៈការផ្តល់នូវបទពិសោធន៍ជំនាញនិងទេពកោសល្យរបស់បុគ្គលិកយើងទាំងអស់គ្នាប្រទេសកម្ពុជាគឺជាប្រទេសគោលដៅទី1នៅក្នុងចំណោមប្រទេសគោលដៅជាច្រើនទៀតសម្រាប់បុគ្គលិកស្ម័គ្រចិត្តដែលនឹងធ្វើដំណើរជុំវិញពិភពលោកនៅក្នុងនោះមានដូចជាប្រទេសថៃឥណ្ឌូនេស៊ីកាហ្សាក់ស្ថាននេប៉ាល់និងប្រទេសហុងគ្រីដើម្បីបំពេញនៅបេសកកម្មរបស់ពួកគេក្រុមហ៊ុនមានការបដិញ្ញាចិត្តយ៉ាងមុតមាំថាខ្លួននឹងនៅតែជំរុញការអភិវឌ្ឍដល់សហគមន៍តាមរយៈការផ្តល់ការសិក្សានិងបណ្តុះបណ្តាលដើម្បីបង្កើតនូវជំនាញចំណេះដឹងនិងភាពវៃឆ្លាតដល់សហគមន៍បន្តទៀតផងដែរលោកស្រីសុកសគុណពីដៅនាយកាសាលាបតី8មីនាថ្លែងអំណរគុណចំពោះចំនួនពីក្រុមហ៊ុន Samsung នៅតេឡេបចំនួន40គ្រឿងនិងដើម្បីជាចំនួនដល់ការអភិវឌ្ឍផ្នែកខួរក្បាលកុមារដើម្បីជួយបណ្ដុះបណ្ដាការគិតឲ្យមានភាពរហ័សរហួនការពិចារណានិងជាទម្លាប់ល្អនៅក្នុងការរស់នៅនិងដោះស្រាយបញ្ហាផ្សេងៗនៅក្នុងសង្គមអាយ៉ាដាំរស់សាលីនតំណាងដ៏ខ្ពង់ខ្ពស់របស់អាដាំហ៊ុនម៉ានីតំណាងបាទគិតមកត្រឹមពេលនេះប្រទេសកម្ពុជាគឺមានការអភិវឌ្ឍយ៉ាងឆាប់រហ័សខណៈដែលតម្រូវការធនធានមនុស្សកំពុងតដាទូនីតិយ៉ាងសំខាន់និងចាំបាច់បំផុតតាមរយៈនៃការបំពាក់បំពន់ដល់កុមារតូចៗរបស់យើងលើផ្នែកបញ្ញាស្មារតីនេះគឺជាកម្លាំងចលករដ៏សំខាន់បំផុតមិនអាចខ្វះបានសម្រាប់យើងទាំងអស់គ្នាគូបញ្ជាក់ផងដាប់ថាកម្មវិធីនៃការពង្រឹងដល់បញ្ញានិងភាពវៃឆ្លាតគឺជាដំណើរការដែលសាសានុសិស្សទាំងអស់អាចរៀនដើម្បីស្វែងយល់អំពីហេតុផលដំណោះស្រាយបញ្ហានិងការពិចារណាបានយ៉ាងល្អត្រឹមត្រូវព្រមទាំងអាចជួយដល់ការរីកចម្រើនផ្នែកបញ្ញាស្មារតីរបស់កុមារឲ្យបានប្រសើរជាងមុនទៅថ្ងៃអនាគតបាទបាទនេះគឺជាកម្មវិធីបាទវៃឆ្លាតរបស់ Samsung ផ្តល់ជូនដល់កុមារនៅកម្ពុជារបស់យើងផងដែរអរគុណសូមជួយបន្តបាទលោកបាទហើយព័ត៌មានជាបន្តទៅទៀតនេះគឺអាជីវកម្ម